ចូលលុយមុនពេលផុតកំណត់មិនដូច្នេះទេលេខទូរស័ព្ទនេះភ្នំនេះមួយទៀតហ្នឹងភ្នំនេះខ្ញុំចង់ដោះស្រួយហ្នឹងហើយពេលខ្ញុំមានទូមានអត់ទៀតឡើងភ្នំតែប្រហែលជាពីមានលើរឿងឆ្ងាយគ្នាជួយតែខ្ញុំមើលអាកន្លែងហ្នឹងបាត់អស់នេះទីនេះបានដូចចាប់ទៅមានផោអេមានបដូរតែផោមួយមកមានដូរឆ្វាយបន្តិចស្រួលបើទៀតទៅអីគាត់អីផោពោះទេច្បាស់លើបាទកន្លែងផោពោះណាមិនចឹងអត់ផោតែបាជីមិនផោតែបាជីលឿនហូបបានហើយចាំតែអីគាត់ចាក់កូននេះបាទស្អីគេផោឡាយបានឡាយជ្រូកចោលខ្លាំងពេកអូនោះកូននោះអូបាយើងនៅលើភ្នំស្អាតណាស់យើងនៅឆ្កេះភ្នំហើយគេជីអូអីឆ្កេះភ្នំវិញចង់ភ្នំវិញดูចាំដល់ចោះហើយនោះអីអត់ព្រៀងហ្នឹងមិនឆ្កេះមិនចោះមកចានាងស្បាត់ថើយដូចយាយស្ងួយស៊ីគេបាត់ហើយនេះស្ងួយទៅធ្វើស្អីអោដល់យើងមកគួនដល់ល្មមមើលសាក់ហើយរសាក់តែអាចបងអើយដៃអើយនោះដៃដូចនឹងស្រុកគេអូគេយកស្រួលឈឺអត់ចេះឡើងសាក់តែអ៊ំឈឺដល់តែទៅឲ្យមកជិះបាច់ឡាយđiអូយទៅមកខាងទៀតមកឥឡូវយើងឡើងដល់លើភ្នំហើយណាកូនអូយយើងនៅលើភ្នំហ្នឹងបាទនៅលើភ្នំតានេះមុនវិញនៅចាក់កែភ្នំចាក់សាបាទឥឡូវយើងនៅលើភ្នំចាញ៉ាំកន្លែងមើលទៅនៅទៀបកន្លែងមើលកូនដូចនៅស្រុកគេអញ្ចឹងទៅសុភាពអូម៉ៃមើលអង្គរគេមកនោះដូចគេដាំបាប់ឈើអញ្ចឹងតែធម្មជាតិចាអង្គរហ្មងតែគឺថាធម្មតាទូរស័ព្ទតែគេពុកខាងមិនអាចចាក់ទៅបានទេនោះពីនេះម្ដងទៀតណាIn 400 meters at the roundabout, take the second exit onto 160. Zero, 6, 9, 4. Exit the roundabout onto 160, then continue straight. ចាអើយចាខ្ញុំលក់គុកឃីរ៉ាឲ្យញោម110ខែ7មុខហ្នឹងចាឃីរ៉ាហើយគាត់ធ្វើទៅចែគាត់ទឹកខ្លួនគាត់យក4ស្លាបដៃចោះឲ្យម៉ានទៀតគាត់នៅ Continue straight. គាត់នៅសាកន្លងទេក៏មិនដែរផ្ទះគាត់5ជាន់4ទៅ5ជាន់តម្លៃហ្នឹងអនឡាញថែមតែ Continue for 2 kilometers. ទៅដែរតម្លៃហ្នឹងអនឡាញថែមតែក្រូចឲ្យគាត់ទៅអត់ធៀរ៉ាអត់មានថែមតែក្រូចធៀរ៉ាអត់មានថែមតែក្រូចចេះច្រឡំចាអើយអូនឯងប្រាប់គាត់ថាយើងអត់សម្រាប់ក្នុងក្រុងយើងដឹកខ្លួនឯងអញ្ចឹងណាតែបើសិនជាគាត់ចង់ដឹកខ្លួនឯងយើងថែមកាដូខ្នើយកាយគាត់4ខ្នើយទៅ4ខ្នើយវិញពួកអីចង់អត់កើតទេគាត់នៅចិត្តដែរយើងអាចចាក់ឲ្យគាត់បានខ្ញុំយើងចាក់អត់បានតែខែបាន4ចាបើគាត់ជិះចោះចោះបាន$10ចុះឲ្យគាត់$10ទៅដាក់ថាគាត់ដឹកខ្លួន$10ដាក់ថាគាត់ដឹកខ្លួនឯងណាតែ4ពុកហ្នឹង$10មែនចាតែបើយកខ្នែកក្រោយបាន4ចា4ពុកហ្នឹងបើសិនជាគាត់ដឹកខ្លួនឯងចោះបាន$10
តែបើក៏អត់យល់ចឹងទេខាងខ្សែកើត4ប៉ុណ្ណឹងចាចាបានទេចាចា In 500 meters, slide right. Slide right បាត់ទៅចេះ Make a slide right. right ទៅរួមដំណើរផ្លូវដល់គាត់ Continue for 3 kilometers. The Bluetooth is connected. The Bluetooth device is ready to pair.